album ចម្រ <no p Obrigillions> ៀងដែលជ្រៀងនៀបដាមឌីលលោក Vladimir Putin ប្រធានាធិបតីរុស្ស៊ីថាជាមេភិវរៈជនក្នុងការលើកតបឆ្លៀនពៀនប្រតិអ៊ុក្រែននោះគឺកំពុងពេញនិយមនៅលើបណ្ដាញសង្គមនៅប្រទេសរុស្ស៊ីនិងនៅអឺរ៉ុបសារព័ត៌មាននៃប្រទេសនេះមានឈ្មោះថា Hindustan Times បានចាប់ផ្សាយនៅថ្ងៃទី25ធ្នូនេះបានដឹងថាក្រុមតន្ត្រីរុស្ស៊ី Raiou បានបញ្ចេញ album ចម្រៀងរបស់ គូគីនៅចំនួនថ្មីទៀតដែលបដជម្រៀងនោះនយោបាយ MP ការងើបឡើងតបតាប្រឆាំងនឹងរបបលោកពូទីនដែលលើកតបឆ្លៀនពីប្រទេសអ៊ុយក្រែនគឺកំពុងតែពេញនិយមនៅលើបណ្ដាញសង្គមនៃទ្វីបអឺរ៉ុបនិងនៅលើទឹកដីនៃប្រទេសរុស្ស៊ីចម្រៀងដែលមានចំណងជើងថាប្រឆាំងសង្គ្រាមប្រឆាំងរបបភេរវកម្មរបស់លោកពូទីនគឺបដជម្រៀងនេះ បានអំពីនីលទៅប្រធានាតុប្ដីរុស្ស៊ីបឡាឌីមៀពូទីនឲ្យដើរត្រលប់ក្រោយវិញនៃការបញ្ចប់សង្គ្រាមនៅលើទឹកដីអ៊ុយក្រែននឹងក្នុងសេចក្តីថ្លែងការណ៍របស់ក្រមតន្ត្រីរុស្ស៊ីរ៉ៃអូតនោះបានបញ្ជាក់នៅบັດចម្រៀងនេះដែលពិព័រនាថារបបភេរកម្មនីរដ្ឋវិបាលរបស់លោកពូទីនគឺវាអាក្រក់ណាស់ជារបប ដែលជាប់អូក្រិតកម្មសង្គ្រាមហើយសូមប្តីតែមេតបរបស់លុពូទីនសិតសង្តែជាភេរវជននេះសង្គ្រាមសេចក្តីថ្លែងការរបស់ក្រមតន្ត្រីនេះបានបញ្ជាក់ថាចម្រៀងនេះគឺជាសេចក្តីថ្លែងហេតុរបស់ពួកគីប្រជាជនសង្គ្រាមនៃរុស្ស៊ីលើកតបឈ្លាមពានអ៊ុក្រែននៅក្រមបញ្ជារបស់មេភេរកម្មលុពូទីនកាលពីថ្ងៃទី24កុម្ភៈឆ្នាំ2022ប័ណ្ណចម្រៀងនោះក៏បាន ជ <Sess> ារៀងផងដែរអំពីការតម្កល់ក្របបែកការបាញ់គ្រាប់មីស៊ីលស្រោចទៅលើទឹកដីរុស្ស៊ីដោយបាញ់កំទេចភូមិរបស់ប្រជាជនសាលារៀនរបស់កុមារមន្តីពេតទីផ្សារនិងព្រះវិហារកាតូលិកទៀតផងព្រះវិហារប្រូតេស្តង់ទៀតផងបាត់ចម្រៀងនោះបានទទួលថាយើងជឿថារបបលូពូទីនគឺជារបបភេរវកម្មលូពូទីនខ្លួនក៏ផ្ទាល់ដល់ថាគាត់ ជីភេវរជនទៅហើយអដាមស្នៃនិងអ្នកខូសនារបស់វិមានកម្លាំងក៏ជីភេវរជននិងអ ுக ្រិតជនសង្គ្រាមផោកដែរក្រុមតន្ត្រីនេះបាននិយាយថាបတ်ចម្រៀងរបស់ពូគីគឺប្អែកទៅលើទស្សនវិជ្ជាចក្រឆាយដែលរុស្ស៊ីបាញ់ប្រហារទៅលើទឹកដីអ៊ុយក្រែនបណ្ដាលឲ្យវិធានាបំផត់ដល់ប្រជាជនអ៊ុយក្រែនមេត្តារបស់កូមាអ៊ុយក្រែន បាត់បង់ជីវិតគុកម៉ាបាត់បង់អពមដាយគំព្រារាប់ពាន់ពលមឺនអ្នកបាត់ជំនឿងនេះត្រូវបានចាប់សាយនៅលើបណ្ដាញ YouTube ហើយត្រូវបានចម្លងតៗគ្នានៅពីពេកប្រទេសរុស្ស៊ីនិងនៅអ៊ុយក្រែនហើយក៏នៅបណ្ដាប្រទេសនៅអឺរ៉ុបផងដែរបាត់ជំនឿងនេះក៏យងផងដែរទៅដល់អ្នកតូនយោបាយនេមេរណាំបពប្រឆាំងអាលិចសេណាវានីដែលបាននិយាយថាបរោះនេះតស៊ូដើម្បីសេរីភាពជោគគុកដើម្បីសេរីភាពហើយចាត់ទុកថា អាឡិកសេណាវ៉ានីទុបីជាចកគប់ដោយសារតែរឿងនយោបាយក៏លោកនៅតែប្រឆាំងចំពោះលោកពូទីនលើកតបឈ្លាមពានអ៊ុយក្រែនបទចម្រៀងនេះក៏បាននិយាយថាអាឡិកសេណាវ៉ានីគឺជាវីរៈជន នីប្រជាជនរុស្ស៊ីតាមបៃស្រីភាពលោកអាឡិចសេណាវ៉ានីកំពុងទទាត់នៅក្នុងរណាំងដែកនៅជីទីក្រុងមូស្គូមេដឹកនាំប៉តិឆាំងនោះនេះត្រូវបានចាប់ឃុំខ្លួនមួយលើកទីក្រោយពីគាត់ត្រឡប់មកវិញពីប្រទេសអាលម៉ង់កាលពីប្រមាណឆ្នាំមកនេះមកដល់ទឹកដីក្រុងមូស្គូត្រូវបានចាប់ខ្លួនភ្លាមនៅក្រមហិតផលថាបរិសុទ្ធនេះ ទឹកវេស២ប្រព័ន្ធតុលាការដែលហាមមិនអោយចាក់ចែងពីប្រទេសហើយបៃតងបារោះនេះសម្រាប់ចាក់ចែងទៅអាលម៉ង់តែការពុតអាលម៉ង់មកយកលោកអេលិកសេណាវ៉ានីនោះគឺដើម្បីទៅព្យាបាលនៅពេលដែលបារោះនេះកំពុងតែធ្លាក់ខ្លួនឈឺដោយសារតិពុលអាហារលោកអេលិកសេណាវ៉ានីបានចោទថាអ្នកដែលបំពេញលោកនោះគឺលោកពូទីនដែលប្រមនុស្សសងាត់មកជួបលោកហើយដាក់ឆ្នាំបំពេញលោកប៉ុន្តែអ្នកដែលតែងចម្រៀងប័ណ្ណចម្រៀងនេះ នៅក្រុមតន្ត្រីរុស្ស៊ីរ៉ៃអូតនោះគឺយ៉ាងហោចណាស់ច្រិតីម្ញអ្នកជាតារាចម្រៀងរបស់ក្រុមតន្ត្រីនេះបានជាប់គុំខ្លួននៅក្នុងរបបលោកពូទីនស្ត្រីម្ញអ្នកនេះឈ្មោះថាអាលយ៉ូហ៊ីណាលោកត្រូវបានរបបលោកពូទីនកាត់ទោសឲ្យមានទោស2ឆ្នាំពីបាត់បច្ចុប្បន្នអាល់ប៊ុមចម្រៀង នឹងបတ်ចម្រៀងលော့លើរបបលោកពូទីនថាជារបបផ្ដាច់ការនិងខုပ်ខើហើយលော့លើលោកពូទីនថាជាមេដឹកនាំផ្ដាច់ការជាងគេនៅលើពិភពលោកទីបំផុតរដ្ឋវិបាលលោកពូទីនចាប់ខ្លួនស្ត្រីម្នាក់នេះកាត់ទោសឲ្យមានទោស2ឆ្នាំស្ត្រីម្នាក់នេះត្រូវបានដោះលែងនៅខែកធ្នូឆ្នាំ2013ស្ត្រីម្នាក់នេះមិនស្ថិតនៅក្នុងប្រទេសរុស្ស៊ីនោះទេគាត់បញ្ចេញ album ចម្រៀងរបស់គាត់នាមដើម Deal លោកពូទីននោះ គេលោកកម្ពុម្ភថាត់នៅក្រៅប្រទេសរុស្ស៊ីនុបទីគេពំដងថាអ្នកចូលទស្សនាអាល់ប៊ុមចម្រៀងរបស់គាត់តាម YouTube តាម Facebook តាម Telegram តាម Twitter ប្រមាណម៉ឺនសែនអ្នកនុបទីតែគេដឹងថាវាកំពុងតែប្រិច្ចរ eal ដាល់នៅទីក្រុង Moscow និងនៅអឺរ៉ុបប្រជាជនរុស្ស៊ីថ្កជញដើរតាមផ្លូវធ្វើបាតកម្មប្រឆាំងនឹងលោក Vladimir Putin ដែលលើកតប លោកលួយអ៊ុយក្រែនប្រជាជនចាញ់ធ្វើបាតកម្មភ្លាមភ្លាមនៅដើមខែមីនាឆ្នាំ2022នៅពេលសង្គ្រាមបើកចាប់ផ្ដើមដំបូងនៅលើទឹកដីនៃប្រទេសអ៊ុយក្រែនដោយលោកពូទីនបញ្ជាឲ្យกระทรวงការពាជាតិលើកតប25,000នាក់ចូលលុកលួយអ៊ុយក្រែនក្រុមបាតកោយុវជនវ័យក្មេងរាប់ម៉ឺននាក់នៅពេលនោះបានដើរនៅពីពេញ ទីក្រុងវូស្កូនៅនៅទីក្រុងផ្សេងៗទៀតដែលតាមដំណឹងមកថាមានប្រមាណជា40ទីក្រុងនៅរុស្ស៊ីបានធ្វើប្រតិកម្មរយៈពេ15ថ្ងៃត្រូវបានបិទបញ្ចប់ជាមួយនឹងការបង្ក្រាបចាប់អ្នកកុបបាតកោយ៉ាងតិច3000នាក់នៅពេលដែលផ្ទុះប្រតិកម្មជាថ្មីម្ដងទៀតប្រឆាំងនឹងគំណើលដែលលោកពូទីនឲ្យកើនតួត30000000នាក់ក្នុងការ២ខែសីហាប្រជាជនដើ តាមដងផ្លូវធ្វើបាតកម្មទាមទារឲ្យលោកពូទីនបញ្ចប់សង្គ្រាមនៅលើទឹកដីអ៊ុយក្រែនហើយបាតកកខ្លះចោតលោកពូទីនថាជាមេរឹក្នំដែលនាំឲ្យរុស្ស៊ីវិលេសកម្មនាំឲ្យសេដ្ឋកិច្ចរុស្ស៊ីធ្លាក់ដុនដាបរំកការដាក់ទណ្ឌកម្មរបស់ពួកបច្ចមប្រទេសបាតកម្មនៅពេលនេះក៏រងការបង្ក្រាបផងដែរហើយមនុស្សរាប់រយនាក់ត្រូវបានអាញាតធោទីក្រុងមូស្គូ នឹងអាញាតធទីក្រុងស្វ័យស្វ័យទៀតចាប់ខ្លួននៅពេលដែលប៉ាតកាំងកំពុងតែផ្ទុះក្នុងរបបលូពូទីននៅតែបន្តកើមតប30ម៉ឺននាក់ឲ្យទឹកធ្វើសឹកក្រាមនៅលើទឹកដីអ៊ុយក្រែនទីបំផុតយុវជនរុស្ស៊ីដែលមានអាយុត្រូវធ្វើ តងតបនោះពួកគីប្រមាណជាង40ពលម្នាក់បានភៀសខ្លួនចេញពីប្រទេសទៅនៅប្រទេសជិតខាងនៃប្រទេសរុស្ស៊ីពួកគេចាត់ទុកថាការកើនតបធ្វើសង្គ្រាមលើកលួយប្រទេសអ៊ុយក្រែនវាក្រំតៃជាការបំពេញ majita របស់លោកពូទីនចង់ខ្លាយជាស្ដេចសារនៃសម័យរុស្ស៊ីចំនួនមុនតៃប៉ុណ្ណោះដែលពួកយុវជនទាំងនោះបោះពាកបោះសម្ដីទៅរដ្ឋាភិបាលរបស់លោកពូទីននឹងថាធ្វើសង្គ្រាម នៅលើទឹកដីអ៊ុយក្រែននេះគ្មានបានផលប្រយោជន៍អ្វីក្រំតែជាការបាត់បង់ជីវិតមនុស្សតែប៉ុណ្ណោះអ្នកដែលចាក់ចែងពីរុស្ស៊ីជាយុវជនកិច្ចពីកํานៅតបនោះពួកគេបានបញ្ជាក់នៅលើ Twitter និងបណ្ដាញសង្គមរបស់ពួកគេថាការចាក់ចែងរបស់ពួកគេមិនមែនស្អប់ប្រទេសរុស្ស៊ីនោះទេតែស្អប់របបលោកពូទីនមកដល់ពេលនេះសង្គ្រាមនៅលើទឹកដីរុស្ស៊ីមានរយៈពេលជាង300 ថ្ងៃហើយបើតាមដំណឹងមកថាកងទ័ពរុស្ស៊ីបាត់បង់លើសមរភូមិនោះមានកើនដល់ទៅ100,500នាក់ទៅហើយដែលចំនួននេះលើសលប់បំផុតបើធៀបនឹងសក្ដ្រឹមរយៈពេល7-10ឆ្នាំដែលសហភាពសូវៀតលើកតបលោកលួយប្រទេសអាហ្គានីស្ថានកាលពីទសវត្ស1980ដែលពេលនោះកងទ័ពសហភាពសូវៀតស្លាប់នៅលើទឹកដីអាហ្គានីស្ថានតែពីម៉ឺននាក់ប៉ុណ្ណោះប្រជាជនរុស្ស៊ីដែលប្រឆាំងនឹងរបបលោកពូទីនរាប់ទាំងក្រុមដន្ត្រី រុស្ស៊ីរៃអូផងដែរពួកគេបានហៅសង្គ្រាមនៅលើទឹកដីអ៊ុយក្រែននេះគឺជា majita ខុសកលៈទេសៈរបស់លោកពូទីនហើយថាវាទំនងនឹងมันអាចបំពេញ majita របស់លោកពូទីនបានទេដែលចង់យកទឹកដីអ៊ុយក្រែន ដែលចំណុចឲ្យប្រទេសរុស្ស៊ីនៅព្រោះពីនេះអ៊ុយក្រែនជារដ្ឋអធិបតេយ្យមួយរត់ទៅហើយហើយសមត្ថភាពរបស់អ៊ុយក្រែនក៏មានកម្លាំងខ្លាំងក្នុងការជួយទប់ទល់សង្គ្រាមពីរុស្ស៊ីផងដែរដែលជាពិសេសគឺសាររដ្ឋអាមេរិកអង់គ្លេសអាឡឺម៉ង់បារាំងប៉ូឡូញកាណាដាហ្វាំងឡង់ស៊ុយអែហូឡង់បែលហ្សិកអ៊ីតាលីដាណាម៉ាក អេស្ប៉ាញចាត់តែងបញ្ជូនសព្វីវុតទៅឲ្យអ៊ុយក្រែនហើយសព្វីវុតរបស់ពួកគេស្ថិតតែសព្វីវុតមានត្រល្យភាពជាមួយនឹងសព្វីវុតរបស់រុស្ស៊ីទៀតផងអ្នកជំនាញមើលឃើញថាទោះជាលោកពូទីនមានផែនការវាយយកទីក្រុងគីវនៅដើមឆ្នាំ2023ដោយវាចេញពីព្រំដែននៃប្រទេសបេឡារុស្សក៏ដោយក៏ដំណងมันអាចទុបទល់នឹងរលចូលទីក្រុងគីវបានដែរទី មានមានតើការរញ្ច្រានត្រឡប់មកវិញដោយកងតោបអ៊ុយក្រែនតែប៉ុណ្ណោះព្រោះសាភវិវត្តរបស់អ៊ុយក្រែនបច្ចុប្បន្ននេះដូចជាមីស៊ីលរថកែតហ៊ីម៉ាស់ប្រព័ន្ធកម្លឹកធំ set តែមានប្រសិទ្ធភាពមានសក្តានុពលទុបទល់បានក្នុងការរញ្ច្រានកងតោបរុស្ស៊ីត្រឡប់ចេញពីទឹកដីរបស់អ៊ុយក្រែនវិញយ៉ាងណាអ៊ុយក្រែនកំពុងតែរងចាំការមកដល់នេះប្រព័ន្ធមីស៊ីល របសារ៉តអាមេរិកប៉ាត្រីយូតដែលប៉ាត្រីយូតនេះមានមុខងារក្នុងការបាញ់ទម្លាក់យន្តហោះចម្បាំងផងវាមានមុខងារក្នុងការបាញ់កំទេចគ្រាប់មីស៊ីលទៀតផងវាមានសកម្មភាពនិងអនុភាពខ្លាំងជាងប្រព័ន្ធមីស៊ីលរបស់អ៊ីស្រាអែល Iron Dome ទៅទៀតរុស្ស៊ីប្រកាសថាបើអ៊ុយក្រែនប្រព្រឹត្តអាវុធប្រភេទនេះវាស្មើនឹងរុស្ស៊ីបើប្រំបត្តិការសឹកពេញទំហឹងដោយមិនស្រណោះមិនខ្លាចញញើតអ្វី ទុត <screws with Estado> ិគយ្ងីប្រហារកំតិចអ៊ុយក្រែនអាចទៅជាផេះតែម្ដងចេះស័កឯកទេសសាងសង់ផ្ទះត្រជិកម្មទទួលសាងសង់ទូទាំងប្រទេសបើចង់បានផ្ទះត្រជិកម្មប្រកបដោយស្តង់ដារគុណភាពបច្ចេកទេសសម័យទំនើបសូមទំនាក់ទំនងតាមលេខ077 27 27 27 095 48កា8និង068 80កា9